ជាបាទសូមរំលឹកការគោរពជំរាបសួរប្រិមត្តតទៅនេះសូមប្រិមត្តតាមដានទស្សនារូបភាពពាក់ព័ន្ធទៅនឹងការប្រគល់មេដាយ IOC ជូនសម្តេចតេជោហ៊ុនសែនបាទនឹងទាំងទស្សនវិជ្ជាដ៏អស្ចារ្យមួយបាទនៃការបើកព្រឹត្តិការណ៍ស៊ីហ្គេមនៅកម្ពុជាប្រិមត្តជាទីមេត្រីមេដាយមរតកអូឡាំពិកអន្តរជាតិដែលហៅកាត់ថា IOC ប្រគល់ជូនសម្តេចតេជោហ៊ុនសែនគឺជាមេដាយដ៏ខ្ពង់ខ្ពស់បំផុតរបស់ចលនាអូឡាំពិកអន្តរជាតិ សូមបញ្ជាក់ផងដែរថាគណៈកម្មាធិការអូឡាំពិកអន្តរជាតិ IOC បានប្រគល់មេដាយមរតកអូឡាំពិកអន្តរជាតិជូនសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលមានស្នាដៃយ៉ាងធំធេងនៅក្នុងការដឹកនាំនិងលើកស្ទួយវិស័យកីឡាក៏ដូចជាជំរុញចលនាអូឡាំពិកជាតិនិងចលនាអូឡាំពិកអន្តរជាតិយ៉ាងផលផុសបំផុតឲ្យមានការរីកចម្រើនទៅមុខជាលំដាប់ តាមមេដាយមរតកអូឡាំពិកអន្តរជាតិមានគុណតម្លៃនិងប្រវត្តិយ៉ាងណានោះប្រិមត្តតើអិសរជនណាខ្លះដែលIOCប្រគល់ជូននៅមេដាយដ៏មានតម្លៃមួយនេះប្រិមត្តជាទីមេត្រីលោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកបាទកម្ពុជាដែលហៅកាត់ថា NOCC នឹងជាអគ្គលេខាធិការខេមសុសបាទបានបញ្ជាក់ថាមេដាយមរតកអូឡាំពិកអន្តរជាតិដែលត្រូវបានប្រគល់ជូនសម្តេចតេជោនាយករដ្ឋមន្ត្រីខាងលើគឺជាមេដាយដែលមានគុណតម្លៃខ្ពង់ខ្ពស់បំផុតរបស់ចលនាអូឡាំពិកអន្តរជាតិប្រិមត្តជាទីមេត្រីមេដាយនេះបាទចលនាឡើងដោយអ្នកអប់រំនិងប្រវត្តិវិទូជនជាតិបារាំងគឺលោកបាទគឺលោកពេរេដឺកូបេតាំងបាទ ដែលជាស្ថាបនិកបាទជាដែលជាបេដាស្ថាបនិកកីឡាអូឡាំពិកសម័យទំនើបតាំងពីឆ្នាំ 1894 សម្រាប់ផ្ដល់ជូនតែប្រមុខរដ្ឋប្រមុខរាជរដ្ឋាភិបាលដែលមានស្នាដៃនៅក្នុងការជួយចលនាអូឡាំពិកនិងរៀបចំព្រឹត្តិការណ៍បាទកីឡាធំៗប្រកបដោយភាពជោគជ័យ ពលគឺជាការលើកទឹកចិត្តដល់រដ្ឋាភិបាលដល់រាជរដ្ឋាភិបាលដែលរៀបចំនិងធ្វើចលនាកីឡានៅក្នុងប្រទេសក៏ដូចជាចលនាកីឡាអន្តរជាតិបាទមានភាពផុសផុលរីកចម្រើនបង្កើតបាននៅបាទសាមគ្គីភាពមិត្តភាពសម្រាប់មនុស្សជាតិទាំងមូល ប្រិមត្តជាទីមេត្រីអ្នកជំនាញកីឡាដែលបានពន្យល់ទៀតថាមេដាយមរតកអូឡាំពិកជាតិនេះបាទ មានអត្តន័យជ្រាលជ្រៅណាស់ពលគឺជាមរតកដ៏ធំមួយសម្រាប់មនុស្សជាតិមួយដែលមានរដ្ឋាភិបាលបានដឹកនាំលើកស្ទួយវិស័យកីឡានិងចលនាអូឡាំពិកអន្តរជាតិបាទត្បិតតែមេដាយដ៏កម្រមួយនេះបាទមិនងាយបានប្រគល់ជូននិងប្រគល់ជូនថ្នាក់ដឹកនាំនៃរដ្ឋណាមួយទេប្រិមត្តទាល់តែមានស្នាដៃធំធេងណាស់អញ្ចឹងមេដាយដ៏អស្ចារ្យនិងកម្រនេះបាទ គឺត្រូវបានប្រគល់ជូនបាទសម្តេចតេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជារបស់យើងហើយប្រិមត្តប្រិមត្តជាទីមេត្រីសូមបញ្ជាក់ផងដែរថាមេដាយមរតកអូឡាំពិកអន្តរជាតិខាងលើត្រូវបានលោកបាទ NG Zerman បាទអនុប្រធានទី1បាទនៃ IOC តំណាងលោកបាទតូម៉ាស់ Page ប្រធាន IOC ប្រគល់ជូនសម្តេចតេជោហ៊ុនសែននៅក្នុងកម្មវិធីបើកការប្រកួតកីឡា SEA Games លើកទី 32 នៅរាត្រីថ្ងៃទី5ខែឧសភាឆ្នាំ 2023 ដែលជាព្រឹត្តិការណ៍បាទប្រវត្តិសាស្ត្រនៅកម្ពុជាបាទក្រោយការរងចាំអស់រយៈពេល 64 ឆ្នាំកន្លងទៅប្រិមត្តបាទមិនមែនជារឿងធម្មតាទេប្រិមត្តយើងរងចាំបាទ 64 ឆ្នាំកន្លងទៅហើយទំរាំខ្លាចជាម្ចាស់ផ្ទះបាទនៃកីឡាស៊ីហ្គេមនេះប្រិមត្តប្រិមត្តជាទីរាប់អានការពិតមុនបើកនៅក្នុងកម្មវិធីនេះក៏ដូចជាការប្រកួតនៅកីឡាស៊ីហ្គេមលើកទី 32 កម្ពុជាតាមរយៈការដឹកនាំដោយជ្រើសវៃរបស់ដ៏សម្តេចតេជោហ៊ុនសែនបានធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលនិងស្គាល់កម្ពុជាកាន់តែច្បាស់ថាកម្ពុជាជាប្រទេសតូចក៏ប៉ុន្តែបេះដូងមិនតូចគឺទីបេះដូងធំបាទមានចិត្តទូលាយបាទគឺទទួលរាក់ទាក់ស្វាគមន៍បាទ
Prai vật cực tư tí thằng ổ, bần tòa bì xâm đách bảo các bạn ạ nè nhạt ở chỗ tia sân à nè ca bạc quốc xì kèm. Bạn ạ diên bà ra kèm đòi ất kết thay bì bong bà ồn nạ mà nè nụ tê prai mật hay cạp sai bần tòa bà tòa đòi mần kết thay tiết hong. Prong tiền bạc mần minh tầm râu ỏi bạc bạc tư phu nâng ạ tạ quân lực bạc cực bần đà bạc tư thằng ổ để bàn chủ rùm. Sân ạ nâu tàng hộp chọc bạc nông mà nè hà sấp đô la nông mùi thay nó cứ ất bàn chọc bì តពលពលឹកនឹងប្រណៈប្រតិភូទាំងអស់នោះទេប្រិមិត្តគេថាហ្វ្រីហ្វ្រីជូនតែម្ដងប្រិមិត្តទីមេត្រីតាមរយៈការលើកឡើងទាំងអស់នេះបានធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលជាខ្លាំងជាពិសេសប្រតិភូអតពលឹកដែលបានចូលរួមសុទ្ធតែបានកោតសរសើរនិងរីករាយជាមួយនឹងការយកចិត្តទុកដាក់បាទ រីជាមួយនឹងការយកចិត្តទុកដាក់បំផុតបាទនឹងការរៀបចំបាទយ៉ាងល្អរបស់កម្ពុជាជាពិសេសគឺការទទួលនៅបដិសន្តរកិច្ចប្រកបទៅដោយភាពកក់ក្តៅបាទទោះបីកម្ពុជាទើបតែធ្វើជាម្ចាស់ផ្ទះលើកដំបូងក៏ដោយប្រិមិត្តប្រិមិត្តជាទីរាប់អានបាទមួយឃ្លាដែលចែងថាប្រទេសតូចក៏ប៉ុន្តែបេះដូងធំនោះធ្វើឲ្យបងប្អូនគ្រប់ទិសទីបាទមានការបាទគេថាពុះកញ្ជ្រោលនិងអបអរសាទរបំផុតគេហៅ ថាស្វាគមន៍ប្រិមិត្តបាទឆ្ងាយជិតសូមអញ្ជើញមកបាទទស្សនាប្រទេសខ្ញុំទទួលរយៈពេលគួរសមបាទអត់មានធុញទ្រាន់ទេប្រទេសតូចក៏ប៉ុន្តែបេះដូងធំចិត្តទូលាយណាស់បាទនេះគឺជាសន្តិភាពមួយនៅថ្នាក់នៅក្នុងការដឹកនាំរបស់សម្តេចនាយកហ៊ុនសែនប្រកបដោយសន្តិភាពទាំងខាងក្នុងនិងទាំងខាងក្រៅផងដែរប្រិមិត្តបាទព័ត៌មានដ៏ថ្លៃថ្លារបស់នេះខ្ញុំបាទសូមបញ្ចប់សង្ខេបតែបងប្អូនយើងនឹងចូលរួមទស្សនានៅក្នុងព្រឹត្